របស់4នេះនឹងជួយឲ្យអ្នកងាយធ្វើវីដេអូនៅក្នុងលើ YouTube លើ Facebook ឬលើអីក៏ដោយឲ្យតែប្រភេទវីដេអូ4នេះគឺសំខាន់អ្នកងាយបើអ្នកងាយឯងមានលុយសល់ច្រើនឬក៏អត់ដឹងថាគួរទិញអីទេគឺខ្ញុំនឹងប្រាប់អ្នកងាយថា4មុខនេះដែលអ្នកងាយគួរណាស់តែទិញនៅពេលដែលអ្នកងាយធ្វើវីដេអូមិនថាអ្នកងាយទិញអាថោកឬក៏អាថ្លៃទេមានអា4ហ្នឹងគឺវាល្អក្រំបើជាងអត់អ្នកងាយបាទយ៉ាអញ្ចឹងថ្ងៃដែរគឺខ្ញុំនឹងមកប្រាប់អ្នកងាយថាអ្នកងាយគួរចំណាយលុយនៅលើអ្វីដែលអ្នកងាយគួរយកមកធ្វើរលុយមកវិញគឺធ្វើវីដេអូហ្នឹងណោះគ្នាbây giờយើងក៏ធ្វើវីដេអូក៏បានលុយដែរអញ្ចឹងbây giờណោះគ្នាគួរណាយកលុយហ្នឹងទៅអភិវឌ្ឍវីដេអូណោះគ្នាឲ្យគេមើលមកស្រួលមើលទៅចាក់ភ្នែកហើយនឹងតាក់ទាញគេដែរពេលណាវីដេអូយើងស្អាតសំឡេងយើងព្រួយអញ្ចឹងទៅគឺតាក់ទាញអ្នកមើលហើយណោះគ្នាបាទអញ្ចឹងឯដែរខ្ញុំនឹងប្រាប់4របស់ដែលណោះគ្នាគួរណាស់តែទិញណោះគ្នាក៏ប៉ុន្តែមុនចូលទៅវីដេអូរបស់ខ្ញុំមានរឿងមួយប្រាប់ណោះថ្ងៃគឺខ្ញុំបានចេញវគ្គសិក្សាមួយដែលបរិយាបងប្អូនពីខាងធ្វើ YouTube ខ្ញុំបានចេញកលឹះហើយនឹងបទពិសោធន៍ខ្ញុំផ្ទាល់ខ្ញុំមាន channel ច្រើនឯណោះថ្ងៃបាទគឺខ្ញុំចេញបទពិសោធន៍ឲ្យណោះថ្ងៃថាណោះថ្ងៃគួរធ្វើវីដេអូប្រភេទម៉េចធ្វើម៉េចឲ្យដំណើរការនៅលើ YouTube គេមិនមែនចេះតែធ្វើទេណោះថ្ងៃចេះតែថតចេះតែ edit ចេះតែផុសគឺអត់មានអ្នកមើលអត់បានងាយបើករលុយទេណោះថ្ងៃបាទអញ្ចឹងធ្វើវីដេអូនៅលើ YouTube គឺគេមានក្បួនគេធ្វើអញ្ចឹងខ្ញុំបានចេញវគ្គសិក្សាមួយដែលបរិយាបងប្អូនថាអ្វីដែលគួរធ្វើអ្វីដែលមិនគួរធ្វើមិនឲ្យឆាប់មាន view ធ្វើថែអ្វីបានកាំង view ហើយនឹងប្រើចម្រៀងប្រើអីកុំឲ្យជប់ copyright ផងដែរណោះងាយបាទចាំបងងាយចាប់អារម្មណ៍នៅក្នុងការរៀនធ្វើ YouTube អាច scan QR មួយនេះបានក៏ប៉ុន្តែណោះងាយបាទគឺខ្ញុំគិតលុយណោះងាយខ្ញុំអត់ free ជូនឲ្យបានទេហើយបើណោះងាយមានសំណួរឬក៏ចំណល់បញ្ហាពាក់ព័ន្ធជាមួយ YouTube អាចសួរខ្ញុំបានដូចគ្នា scan QR នេះទៅដើម្បីបានសួរខ្ញុំបាទអូខេតោះយើងចូលទៅវីដេអូយើងតែម្ដងទៅបាទអញ្ចឹងរបស់ទី1ដែលណោះងាយគួរតែមានគឺ microphone ណោះងាយបាទណោះងាយគួរណាចំណាយលុយនៅលើ microphone ទៅ microphone វាមិនងាយខូចទៅណាទេណោះងាយពេលណាដែលណោះងាយមាន microphone គឺគេនឹងស្រួលស្ដាប់ណោះងាយនិយាយមែនតើដូចខ្ញុំនិយាយជាមួយណោះងាយនេះអញ្ចឹងគឺខ្ញុំកាន់បាតគឺកាន់ microphone ណោះងាយ microphone មួយនេះគឺវានឹងជួយឲ្យណោះងាយឯងស្ដាប់ខ្ញុំបានព្រោះឲ្យស្រួលស្ដាប់ណោះងាយបាទយ៉ាអញ្ចឹងណោះងាយគួរណាទិញ microphone ហើយ microphone វាមិនសូវងាយខូចទេអញ្ចឹងណោះងាយអាចចំណាយលុយលើវារៀងថ្លៃតិចក៏ល្អដែរព្រោះឯងពេលច្រើនបោះចិនបោះអីខ្ញុំអត់និយាយ brand ទេតែពួកអស់ហ្នឹងគឺប្រើការទេឬសំឡេងឬរ៉ែអញ្ចឹងអានេះគឺជាវីដេអូដែលមាន microphone អញ្ចឹងខ្ញុំនឹងដាក់វីដេអូអត់មាន microphone ហើយនឹងជាយាមនិយាយឲ្យអ្នកគ្នាស្ដាប់វិញអញ្ចឹងនេះគឺជាសំឡេងខ្ញុំតែខ្ញុំអត់បានប្រើ microphone ទេអ្នកគ្នាឃើញអញ្ចឹងគឺខ្ញុំអត់មានកាន់ microphone ទេគឺ micro ហ្នឹងគេហៅក្បាល micro គឺខ្ញុំអត់មានបានកាន់ទេអញ្ចឹងអ្នកគ្នាស្ដាប់សំឡេងវីដេអូខ្ញុំគឺរៀងបែបខ្ទរដោយសារបន្ទប់នេះវាល្អគ្នាបាទចាំពេលដែលយើងមាន microphone ដោយប្រភេទនេះអីហ្នឹងគឺវាល្អហងហាវាធ្វើឲ្យវីដេអូយើងអត់សូវឡងហើយខ្ញុំថតនៅឆ្ងាយចេះបងប្អូនស្រួលស្ដាប់ហើយក៏វាលឺព្រោះផងដែរចាំបងប្អូនមានលុយអាចចំណាយនៅលើ microphone បានគឺវាល្អមិនថាបងប្អូនថត vlog ថត game ថតម្ហូបថតអីក៏ដោយគឺសំឡេងនៅវីដេអូគឺសំខាន់បងប្អូនបាទវីដេអូបងប្អូនគេស្ដាប់មិនកើតដោយឥឡូវហ្នឹងអញ្ចឹងគឺគេមិនមើលទេបងប្អូនបាទអញ្ចឹងឧបករណ៍ទី2គឺភ្លើងណោះគ្នាបាទដូចណោះគ្នាឃើញអញ្ចឹងគឺមុខខ្ញុំភ្លឺណាស់ណោះគ្នាដូចនឹងក្រោយខ្ញុំនេះអញ្ចឹងគឺខ្ញុំដាក់ភ្លើងទេហ្នឹងហើយគឺភ្លើងតែនេះភ្លើងទេណោះគ្នាបាទតែពេលដែលណោះគ្នាមានភ្លើងគឺវានឹងជួយឲ្យធ្វើឲ្យវីដេអូណោះគ្នាមានពន្លឺស្អាតជាពិសេសមុខខ្ញុំនឹងតែម្ដងអញ្ចឹងអាភ្លើងនេះគឺស្ថិតនៅលើគ្នាយើងទេគ្នាយើងថតវីដេអូដាក់មុខអត់ហើយប្រភេទវីដេអូណោះគ្នាត្រូវការភ្លើងដែរអត់ទេតែភាគច្រើនងារយើងមានភ្លើងគឺវាល្អជាពិសេសដូចខ្ញុំថតឥឡូវនេះអញ្ចឹងភាគច្រើន channel ដែលមានភ្លើងល្អគឺបែបថតបង្ហាញរបស់នឹងក្រៅណោះគ្នាបើណោះគ្នាថត game ថតយកត្រូវការភ្លើងទេតែអានេះគឺជារបស់សំខាន់ដែលសម្រាប់អ្នកគ្នាដែលចូលចិត្តថត vlog ឬក៏ថតនៅផ្ទះឬក៏ថតវីដេអូប្រភេទបែបខ្ញុំនិយាយគ្នាមួយអ្នកគ្នាអញ្ចឹងទៅគឺវាល្អណោះគ្នាបាទអញ្ចឹងភ្លើងគេមានពីរប្រភេទទៀតណោះគ្នាចង់លេងអាភ្លើងពណ៌ដូរពណ៌ដូចខ្ញុំនេះក៏បានដើម្បីឲ្យវាជួយបន្ថែមឲ្យសម្រស់បន្ទប់យើងកាន់តែស្អាតអាហ្នឹងតែភ្លើងតែមួយទេអាហ្នឹងតើភ្លើង RGB ណោះគ្នាមានអាហ្នឹងមួយក៏ល្អដែរតែអាភ្លើងសំខាន់ជាងគេហ្មងគឺភ្លើងប្រភេទបែបនេះណោះគ្នាបាទភ្លើងប្រភេទបែបនេះគឺល្អមែនតើណោះគ្នាចំណាយលុយលើអាភ្លើងមានសុំមានអីចេះមកវានឹងបញ្ចេញមុខណោះគ្នារៀងភ្លឺស្អាតណោះគ្នាបាទអញ្ចឹងគ្នាយើងថាគ្រាន់ភ្លើងសោះចាំបាច់ទៅទិញអញ្ចឹងទៅអីក៏ប៉ុន្តែភ្លើងវាជួយឲ្យយើងឃើញមុខយើងស្អាតមែនឥឡូវនេះខ្ញុំធ្វើការបិទភ្លើងមួយនេះភ្លើងក្រោយខ្ញុំនេះដែរហើយខ្ញុំនឹងបើកភ្លើងបន្ទប់វិញណោះគ្នានឹងឃើញថាមុខខ្ញុំហើយនឹងពណ៌អីគឺវាអត់ធ្វើឲ្យចាប់អារម្មណ៍ទេ
អញ្ចឹងនេះគឺជាភ្លើងដែលខ្ញុំបានបិទណោះគ្នាបាទនេះភ្លើងបន្ទប់តែម្ដងនឹងណោះគ្នាបាទគឺឃើញថាមុខខ្ញុំពណ៌អត់លិចហ្មងណោះគ្នាមុខខ្ញុំអត់លិចតែម្ដងគឺឃើញថាខ្ញុំចូលជាមួយនឹងភ្លើងអំពូលបាត់ទៅហើយភ្លើងអំពូលផ្ទះយើងភាគច្រើនពណ៌អានឹងណោះគ្នាបាទណោះគ្នាឃើញមុខខ្ញុំហើយបាទហ្នឹងហើយអត់មានអីគួរឲ្យចាប់អារម្មណ៍សោះអញ្ចឹងពេលណោះគ្នាទិញភ្លើងគឺវាជួយឲ្យវីដេអូណោះគ្នាមើលមកឃើញស្អាតណោះគ្នាបាទណោះគ្នាមានតែអាភ្លើងបាញ់ធំមិញមួយហ្នឹងក៏បានឬក៏ណោះគ្នាបន្ថែមអាពណ៌នេះចឹងតែដើម្បីឲ្យវីដេអូយើងវាមានពណ៌មើលមកវាគួរឲ្យចាប់អារម្មណ៍ហើយបន្ទាប់មកគឺឧបករណ៍ទី3គឺកាមេរ៉ាណោះគ្នានិយាយកាត់ទៅណោះគ្នាប្រើទូរស័ព្ទក៏បានដែរកាមេរ៉ាមិនបាច់ទិញអាប្រភេទបែប Canon Professional អីចេះក៏បានដែរណោះគ្នាប្រើតែទូរស័ព្ទហ្នឹងវាបានពេកណោះគ្នាបាទនិយាយកាត់ទៅទូរស័ព្ទវាថតបានដូចគ្នាណោះគ្នាក៏ថាគុណភាពហើយណោះគ្នាដែលមានលុយច្រើនអញ្ចឹងណាសល់លុយអញ្ចឹងអត់ដឹងគួរអភិវឌ្ឍអីគឺកាមេរ៉ាណោះគ្នាទិញអាប្រភេទបែបកាមេរ៉ាចំតួចេះហ្មងគឺវាថតស្អាតជាងឥឡូវខ្ញុំប្រៀបធៀបអានេះទូរស័ព្ទខ្ញុំ14ណោះខ្ញុំនឹងដាក់ឲ្យណោះគ្នាមើលថាកម្រិត quality ប្រៀបជាមួយនឹងកាមេរ៉ារបស់ខ្ញុំកំពុងតែថតហ្នឹងអានេះខ្ញុំកំពុងតែថតហ្នឹងគឺ Canon R50 ណោះគ្នា lens ធម្មតាទេហ្នឹងហើយខ្ញុំប្រៀបធៀបជាមួយនឹងទូរស័ព្ទខ្ញុំវិញហេតុអ្វីបាទណោះគ្នាគួរណាស់តែទិញកាមេរ៉ាល្អហ្នឹងហើយតែអាហ្នឹងស្ថិតនៅលើគ្នាយើងមានលុយឬអត់លុយដែរទេណោះគ្នាបាទណោះគ្នាមានលុយចំណាយទៅតែបាទណោះគ្នាអត់មានលុយទេទូរស័ព្ទក៏បានដែរតែខ្ញុំនឹងបង្ហាញរូបភាពឲ្យអ្នកគ្នាមើលដូចគ្នាចឹងនេះគឺជារូបភាពទូរស័ព្ទអ្នកគ្នាបាទគឺអ្នកគ្នាឃើញហើយខ្ញុំអត់បានដល់មីក្រូហ្វូនទេអានេះសំឡេងទូរស័ព្ទយកតែម្ដងអ្នកគ្នាបាទគឺអ្នកគ្នាឃើញហើយគឺវាថតបានដូចគ្នាតែបើកម្រិតស្អាតកម្រិតច្បាស់គឺអានេះល្អជាងចឹងមកអ្នកគ្នាដែលចង់ខាងថតខាងប្លុកខាងអីហ្នឹងគឺអភិវឌ្ឍជាងគេគឺអាប្រភេទបែបកាមេរ៉ាថតបានស្អាតណោះគ្នាវាធ្វើឲ្យវីដេអូយើងស្អាតស្រួលមើលណោះគ្នាបាទតែបើណោះគ្នាមានទូរស័ព្ទស៊េរីខ្ពស់ដែលពួកថតស្អាតដូចទូរស័ព្ទខ្ញុំអីចឹងអាទូរស័ព្ទខ្ញុំនេះមិនស្អាតឬមិនស្អាតទេតែណោះគ្នាមើលបានណោះគ្នាបាទយ៉ាហ្នឹងហើយចឹងណោះគ្នាប្រាប់ខ្ញុំមកកាមេរ៉ាទូរស័ព្ទស្អាតអត់ហ្នឹងហើយនេះទូរស័ព្ទខ្ញុំស៊េរីចាស់ទេគឺ14ទេណោះគ្នា14 Pro ទេអញ្ចឹងគ្នាយើងដែលមានទូរស័ព្ទស៊េរីខ្ពស់អីមិនបាច់ទៅចំណាយលុយទិញកាមេរ៉ាចេះក៏បានដែរថតទូរស័ព្ទក៏បានដែរឲ្យមានភ្លើងមានអីចឹងមកគឺថតចាំយើងចេញមកស្អាតហើយណោះគ្នាអញ្ចឹងឧបករណ៍ទី4ដែលអ្នកគ្នាត្រូវតែមានហ្មងគឺ computer អ្នកគ្នាមិនថាអ្នកគ្នាប្រើ laptop ឬក៏ PC ដូចខ្ញុំចេះទេគឺអ្នកគ្នាមានវាគឺវាល្អមែនទេវាជួយអ្នកគ្នាបានច្រើនមែនតើអញ្ចឹងគ្នាយើងភាគយ៉ាងក៏មានដែរណាតែក៏មានគ្នាយើងខ្លះក៏អត់មានហើយគាត់គិតថាអូមានតុងតើអីទូរស័ព្ទ edit បានអីបានវា edit បានអ្នកគ្នាគ្រាន់តែថាបើអ្នកគ្នាចង់ធ្វើឲ្យវាលយហើយធ្វើការងារឲ្យបានស្រួលធ្វើការអីមានប្រភេទ computer គឺវាល្អខ្លាំងណោះគ្នាបាទមិនថាណោះគ្នាយកទៅធ្វើការធ្វើអីទេភាគច្រើនគេតម្រូវការណោះគ្នាចេះប្រើតុងតើមានតុងតើហើយណោះគ្នាបាទចឹងណោះគ្នាមានវាគឺវានឹងជួយអានេះខ្ញុំនិយាយបបពិសោធន៍ខ្ញុំផ្ទាល់តែម្ដងការមុនគឺខ្ញុំអត់ហ៊ានប្រើតុងតើខ្ញុំគិតថា computer វាថ្លៃខ្ញុំអត់ចេះប្រើហើយខ្ញុំគិតថាវាអត់ចាំបាច់ហ្នឹងហើយការខ្ញុំធ្វើ YouTube ធ្វើវីដេអូមកបងមកគឺខ្ញុំប្រើទូរស័ព្ទឯងខ្ញុំនិយាយតាមត្រង់ស្អីក៏ទូរស័ព្ទដែរថតនៅលើទូរស័ព្ទ edit នៅលើទូរស័ព្ទនិយាយកាត់ធ្វើedit តាមណែធ្វើសេអីមួយចឹងនៅលើទូរស័ព្ទទាំងអស់តែដល់ពេលខ្ញុំមានកុំព្យូទ័រមកគឺខ្ញុំឃើញថាទូរស័ព្ទវាធ្វើអត់បានល្អដូចកុំព្យូទ័រទេមិនថាអ្នកគ្នា edit video ជាពិសេស edit video នឹងតែម្ដងបើអ្នកគ្នាចូលចិត្តថតកម្រិតច្បាស់ហើយ edit ដាក់ effect ដាក់អីច្រើនគឺកុំព្យូទ័រគឺវាជួយបានច្រើនជាងទូរស័ព្ទដាច់អ្នកគ្នាបាទនេះនិយាយពីបទពិសោធន៍ផ្ទាល់តែម្ដងចឹងគ្នាយើងតែមានលុយហើយក៏អត់ដឹងថាគួរទិញតុងព្យូទ័រឬក៏មិនគួរទិញគឺតែងណោះគ្នាគឺកុំព្យូទ័រគឺវានឹងជួយឲ្យណោះគ្នាបានច្រើនណាស់រាល់ថ្ងៃហ្នឹងគឺខ្ញុំ record អីមិនថាមានមុខឬមិនមានមុខទេ edit video អីហ្នឹងភាគច្រើននៅលើតុងតើទាំងអស់ហ្នឹងហើយខ្ញុំធ្វើនៅលើកុំព្យូទ័រតែម្ដងណោះគ្នាបាទអញ្ចឹងគ្នាយើងខ្លះគាត់ធ្វើដូចខ្ញុំអញ្ចឹងកាលមុនធ្វើតែនៅលើទូរស័ព្ទទេអញ្ចឹងអានេះថិតដែរណោះគ្នាមានលុយចាំទិញបើអត់មានលុយកុំទិញណោះគ្នាបាទនិយាយកាត់ទៅណោះគ្នាធ្វើបាននៅលើទូរស័ព្ទបានធ្វើវាសិនចោះតែបើណោះគ្នាថ្ងៃមុខណោះគ្នាចង់អភិវឌ្ឍវាឲ្យ quality ណោះវីដេអូណោះគ្នាបានល្អបានអីហ្នឹងហើយគឺនៅលើកុំព្យូទ័រហ្នឹងហើយអញ្ចឹងឧទាហរណ៍ដូចណោះគ្នាថតវីដេអូមានភ្លើងផងមានកាមេរ៉ាថតស្អាតផងតែ edit ប៉ែវចប់ហើយណោះគ្នាបាទហ្នឹងហើយអញ្ចឹងមានកុំព្យូទ័រគឺវាជួយឲ្យណោះគ្នាឯង
edit ដែលអ្នកគ្នាបានថតនឹងវាស្រួលហើយធ្វើការក៏ស្រួលដែរអ្នកគ្នាដូរ setting ក្នុង YouTube ធ្វើអីមួយចឹងគឺវាស្រួលមែនតើនៅលើ computer អ្នកគ្នាបាទយ៉ាអញ្ចឹងវីដេអូយើងគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនអ្នកគ្នាដែលបានមើលហើយបើអ្នកគ្នាចង់រៀនខាងធ្វើ YouTube អាចរៀនជាមួយខ្ញុំបានតាម QR មួយនេះអ្នកគ្នាបាទខ្ញុំបានចេញវគ្គសិក្សាមួយដែលបរៀនបងប្អូនពីខាងធ្វើ YouTube តែម្ដងធ្វើឲ្យមាន view អ្នកគ្នាបាទយ៉ាហើយនឹងចែកបទពិសោធន៍ខ្ញុំតើដូចគ្នាអ្នកគ្នាថាខ្ញុំធ្វើជួបបញ្ហាគេខ្លះអីខ្លះចឹងទៅអ្នកគ្នាគួរធ្វើអ្វីមិនគួរធ្វើអ្វីចឹងទៅហើយបើគ្នាយើងមានចម្ងល់ឬក៏បញ្ហាអីពាក់ព័ន្ធជាមួយ YouTube អាចសួរខ្ញុំបានដូចគ្នាតែបញ្ជាក់ដូចដើមវីដេអូចឹងគឺខ្ញុំបាទគឺគិតលុយអ្នកគ្នាបាទខ្ញុំអត់ចែកម្លែកដោយ free ទេអ្នកគ្នាបាទយ៉ាចឹងហ្នឹងគឺមានប៉ុណ្្នឹងទេអរគុណច្រើនអ្នកគ្នាបានមើលហើយខ្ញុំជួបអ្នកគ្នានៅវីដេអូផ្សេងៗទៀតអ្នកគ្នាបាទបាយបាទ